បាទជំរាបសួរបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទសុខសប្បាយជាទេបាទខានជួបគ្នាមករយៈពេលខ្លីបាទប្រហែលជាមួយអាទិត្យជាងហើយបាទអត់ដែលបានធ្វើវីដេអូបាទដោយសាររវល់ពេកបាទដល់ពេលនេះគឺយើងចូលមកដល់មេរៀនunit certify ណាបងប្អូនបាទ lesson 1បាទអញ្ចឹងទេកុំឲ្យខាត់ពេលបាទយើងចូលទៅក្នុងunit certify lesson 1ទាំងអស់គ្នាបាទនេះគឺ unit 35 lesson 1បងប្អូនមើលរូបភាពសិនបាទរូបភាព2លើមួយក្រោមមួយបងប្អូនមើលតើបងប្អូនចាំរូបភាពមួយណាបានទេបាទនេះកូនក្មេងមួយនេះគឺឈ្មោះអីបាទហើយតានេះឈ្មោះអីហើយអ្នកស្រីនេះឈ្មោះអីដែរបងប្អូនចាំបានទេបាទគឺខាងនេះគឺអាលីបាទនេះគឺជាម្ដាយរបស់អាលីអ្នកស្រីនិកសាទហើយនឹងលោកយ៉ាម៉ាម៉ូតូបាទគាត់ជាម្ចាស់ហាងបន្លែនិងផ្លែឈើបាទខាងក្រោមនេះក៏ដូចគ្នាដែរបាទគាត់ទៅជែកគ្នាពេលរឿងអាលីហ្នឹងបានជូនតាយ៉ាម៉ាម៉ូតូនោះទៅសួនច្បារជប៉ុនបាទ Japanese Garden បាទអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងមេរៀនយើងសិនបាទអញ្ចឹងនៅក្នុង unit 35នេះចំណងជើងគេគឺថា seen any dragons lately អញ្ចឹងវាអត់មានដាក់កិរិយាសព្ទជំនួយមកដើម្បីធ្វើជាប្រយោគសំណួរទេបាទសូម្បីតែប្រយោគស្របធម្មតាក៏អាចធ្វើជាសំណួរបានដែរយើងលើកសញ្ញាសួរឬក៏យើងរបៀបថាតឡើងសលេងជាសញ្ញាសួរមកណាបាទ seen any dragon lately អញ្ចឹងក៏បានណាបាទអញ្ចឹងចំណងជើងគេគេថាតើលោកបានឃើញនាគទេថ្មីនេះចឹងនិយាយចឹងណាបាទចំណងជើងហើយនឹងអត្ថបទសន្ទនាហ្នឹងវាអត់សូវស៊ីគ្នាដោយសារតែតើភាគមេរៀនទី2បាទមេរៀនទី2បានយើងដឹងថាគាត់និយាយថាល្មិចមានន័យថាម៉េចណាបាទមានន័យថាយើងឃើញនាគថ្មីនេះទេបាទអញ្ចឹងក្នុងពាក្យពិបាករបស់វាយើងមើលទៅបាទ dragon នេះយើងប្រែថានាគណា dragon បាទប្រែថាសត្វនាគបាទ lately ប្រែថ្មីហ្នឹងបាទ lately ថ្មីបាទ vegetable បាទ vegetable man នេះអានេះជាពាក្យដែលអាលីគាត់ហៅទេតែយើងយកពាក្យថា vegetable នេះប្រែថាបន្លែណាបងប្អូនបាទ vegetable ប្រែថាបន្លែ remember យើងចេះហើយណា remember ចងចាំណាចាំបានឬក៏ចងចាំបាទ Japanese Garden គឺសួនច្បារជប៉ុនឯងបាទណាពាក្យយើងនេះដូចអត់មានពាក្យពិបាកទេបាទនេះគឺពាក្យ polite នេះប្រែថាគួរសមណាបាទគួរសម mommy គឺម្ដាយស្មើ mother ជាពាក្យហៅរបស់កូនក្មេងណាបាទអត់មានពាក្យពិបាកទេបាទ excellent នេះបើសិនតែយើងនិយាយពីពិន្ទុគឺល្អណាស់បណ្ដោយណាបាទបើ excellent ប្រែថាល្អប្រែថាល្អហ្នឹងហើយណាបាទពាក្យណាទៀតបាទអត់មានពាក្យពិបាកទេ help គឺយើងចេះហើយ neighborhood គឺចេះហើយណាបាទពាក្យហ្នឹងពាក្យពិបាកគឺអត់មានច្រើនទេមាន2 3ពាក្យហ្នឹងឯងអញ្ចឹងទេយើងអានទាំងអស់គ្នាតែម្ដងណាបាទ unit 35 lesson 1 seen any dragons lately អញ្ចឹងនៅក្នុងនោះគឺការសន្ទនាមានមនុស្ស3នាក់អាលីលោកយ៉ាម៉ាម៉ូតូហើយនិងអ្នកស្រីនិកសាទណាបាទ Hello Mr. Vegetable Man do you remember me my name is Ali Yes Ali I remember you I met you when you were going to the Japanese Garden Did you have a good time Yes thank you Ali Is this your mother Ali Yes it is Mommy I told you about this man His name is Mr. Yamamoto Ali. Be polite. How do you know his name, Mommy? Because many of my friends have told me about him and his excellent shop. It's nice to meet you, Mr. Yamamoto. Our name is Niksat. How do you do, Mrs. Niksat? Your son helped me find my way around the fair. Are you famous, Mr. Yamamoto? How come?
because I have lived in this neighborhood a long time but that isn't enough is it you have to answer that question for yourself បាទអញ្ចឹងការសន្ទនានេះគឺមិនជាពិបាកទេបងប្អូនណាបាទហើយពាក្យក៏អត់មានពិបាកដែរជឿជាក់ថាបងប្អូនអានក៏បានលឿនបានត្រូវត្រឹមត្រូវណាបាទហើយពាក្យការប្រែពាក្យអីហ្នឹងគឺថាជឿជាក់ថាបងប្អូនអាចប្រែទៅបានណាប្រសិនបើខ្ញុំអត់បានប្រែក៏បងប្អូនប្រែបានដែរនេះខ្ញុំជឿជាក់តែអញ្ចឹងណាបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទយើងប្រែតែម្ដងទៅណាបាទអញ្ចឹងចំណងជើងគេថា seen any dragons lately តើលោកបានឃើញនាគទេថ្មីនេះបាទអញ្ចឹងចង់ដឹងថាអត្ថបទហ្នឹងនិយាយពីយ៉ាងម៉េចបាទឃើញនាគនោះយ៉ាងម៉េចបាទយើងអានប្រែតែម្ដងណាអញ្ចឹងអាលីគាត់ថា Hello Mr. Vegetable Man do you remember me my name is Ali អញ្ចឹងអាលីគាត់ឃើញលោក Yamamoto ក៏គាត់ថាសួស្ដីលោកសួស្ដីអ្នកលក់បន្លែអញ្ចឹងនិយាយចឹងណា Mr. Vegetable Man ចង់និយាយថាពាក្យដែលកូនក្មេងហៅណាថាបរោះលក់បន្លែឬក៏អ្នកលក់បន្លែណាសួស្ដីអ្នកលក់បន្លែតើនៅចាំខ្ញុំបានទេខ្ញុំឈ្មោះអាលីណាឬក៏ឈ្មោះរបស់ខ្ញុំគឺអាលីឬក៏យើងអាចនិយាយថាខ្ញុំឈ្មោះអាលីណាដល់លោក Yamamoto ក៏ថា Yes Ali I remember you ថាអូអាលីហ្នឹងហើយតាចាំឯងបានហើយណាឬក៏ខ្ញុំចាំឯងបានហើយ I met you when you were going to the Japanese garden did you have a good time ខ្ញុំបានជួបលោកពេលដែលលោកកំពុងទៅសួនច្បារជប៉ុនតើលោកសប្បាយទេកាលនោះ Did you have a good time តើលោកសប្បាយទេកាលនោះទៅអាសួនច្បារជប៉ុនហ្នឹងសប្បាយទេ Yes thank you Ali is this your mother Ali តើហ្នឹងហើយអរគុណហើយ Ali ណាតើនេះជាម្ដាយរបស់ឯងឬ Ali Yes it is Mommy I told you about this man តើអូនហ្នឹងហើយគាត់ហ្នឹងហើយណាម៉ាក់កូនបាននិយាយប្រាប់ម៉ាក់ពីបរិសម្នាក់នេះណា His name is Mr. Yamamoto Ali be polite ឈ្មោះរបស់គាត់គឺ Yamamoto Ali ឲ្យចេះគួរសមខ្លះផងណា be polite យើងប្រែថាឲ្យចេះគួរសមខ្លះផងណាចំពោះមនុស្សចាស់ឬគាត់ហៅថាបរិសម្នាក់នេះណាបាទអញ្ចឹងវាអត់គួរសមទេអញ្ចឹងម្ដាយគាត់ថាគាត់ឈ្មោះ Yamamoto Ali ឲ្យចេះគួរសមខ្លះផងណា How do you know his name Mommy តើម៉ាក់ដឹងឬក៏ម៉ាក់ស្គាល់ឈ្មោះរបស់គាត់នឹងដោយរបៀបណាឬក៏មិនបានម៉ាក់ស្គាល់ឈ្មោះរបស់គាត់ណាយើងអាចប្រែអញ្ចឹងក៏បានភាសាខ្មែរយើងត្រឡប់ចុះត្រឡប់ឡើងគឺយើងអាចយល់ដែរណាតើម៉ាក់ដឹងតើម៉ាក់ស្គាល់ឈ្មោះរបស់គាត់នឹងដោយរបៀបណាឬក៏មិនបានម៉ាក់ស្គាល់ឈ្មោះរបស់គាត់ Because many of my friends have told me about him and his excellent shop It's nice to meet you Mr. Yamamoto our name is Nixat ដោយសារតែមិត្តភ័ក្តិរបស់ម៉ាក់ជាច្រើនហ្នឹងបាននិយាយប្រាប់ម៉ាក់អំពីគាត់ហើយនឹងហាងដល់ល្អរបស់គាត់រីករាយណាស់ដែលបានជួបលោក Yamamoto ឈ្មោះរបស់ពួកយើងគឺ Nixat How do you do Mrs. Nixat ជំរាបសួរអ្នកស្រី Nixat បាទ How do you do នេះយើងប្រែថាជំរាបសួរណាបាទ Your son helped me find my way around the fair តាកូនប្រុសរបស់លោកស្រីនេះបានជួយខ្ញុំបានជួយរកផ្លូវឬក៏បានជួយបង្ហាញផ្លូវឬក៏អីណាបាទបានជួយនាំផ្លូវខ្ញុំនៅជុំវិញផ្សារណាត់ពិភពលោកហ្នឹងណាបាទ Are you famous Mr. Yamamoto how come តើលោកល្បីមែនទេលោក Yamamoto តើល្បីដោយរបៀបណាទៅ Because I have lived in this neighborhood a long time ដោយសារតែតាឬក៏ដោយសារតែខ្ញុំនឹងរស់នៅក្នុងសង្កាត់នេះយូរឆ្នាំហើយឬក៏យូរហើយណា neighborhood នោះយើងប្រែថាសង្កាត់ឬក៏ភាគច្រើនយើងប្រែថាសង្កាត់នឹងចុះណាតំបន់នេះយើងអាចនិយាយថាតំបន់នេះឬក៏សង្កាត់នេះចឹងទៅណាព្រោះ neighborhood neighbor ប្រែអ្នកជិតខាង neighborhood នេះយើងប្រែថាតំបន់ឬក៏អ្នកជិតខាងគ្នានឹងឯងណាបាទយើងប្រែថាតំបន់នេះទៅបាទដោយសារតែខ្ញុំរស់នៅទីនេះឬតំបន់នេះយូរហើយ But that isn't enough is it ប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ទេមែនទេច
chẳng gì tha viên mình men tại phần nâng đê mình men cần tại rồi nào tin you hay là bay nó cật chẳng gì chứ nó but that isn't enough is it bạn đi take question bằng bốn school take question đấy bạn còn té nó cứ mình toàn cục cần để mình tha mình nó mình men mình toàn cục cần mình tha men cần tại rồi nào nông neighborhood nâng you hay là bay mình này nè anh li cần gì miền này thay chẳng đó but that isn't enough isn't it mình ta phần nâng đê mình nè you have to answer the question for yourself ta anh trâu lời xâm nuôn nâng đôi luôn anh tao nè bạn mấy đấy mà bong bồn bạt prè nâng tuần tê hay cà prè bong bồn miền trên nọ rầm chẳng mấy đấy bạn ai prè kho bị nhom của bạn vô ăn tên này kho niên tịch của bạn á đôi xa cà prè nâng dương ai vô sẽ cái đây xem cái này bạn tại cầm oi về là yên khang pe cà vì cá san tên này dương mưa cam phê nâng phong đó bạn bạn ở con màสำหรับการเทศนาวิดีโอต่างๆประเดิมเราโหดจอบbạnสำหรับเป็นนี่bạn Sitha ส่งเอาคนส่งจุดเรียบเรียบbạn